ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញប្រាប់អ្នកនរគ្នាតើ content YouTube គឺជាអ្វីអូខេអញ្ចឹងអ្នកនរគ្នាដែលព្យាយាមធ្វើនៅ YouTube ប្រហែលជាអ្នកខ្លះគាត់ដឹងហើយក៏អ្នកខ្លះទៀតក៏គាត់អត់ទាន់ដឹងទេតើ content របស់ YouTube គឺជាអ្វី content អូខេអញ្ចឹងខ្ញុំនឹងបញ្ជាក់ប្រាប់ថាតើ content គឺជាអ្វីអូខេឧទាហរណ៍ខ្ញុំបាទគឺជាអ្នកបង្រៀនបាទបង្រៀនពីបច្ចេកវិទ្យាបង្រៀនអំពីទាក់ទងនឹង YouTube បង្រៀនអំពីការធ្វើនៅ Khan Master បាទអញ្ចឹង content របស់ខ្ញុំគឺចង់ធ្វើក្នុងការបង្រៀនបាទបង្រៀនអ្នកនរគ្នាអូខេជិះមករៀនពីតេតងទៅនឹងបច្ចេកវិទ្យាទូរស័ព្ទបង្រៀនទៅនឹងការរកលុយនៅលើ YouTube អូខេឲ្យតេតងក្នុងការបង្រៀនតេតងនឹងបច្ចេកវិទ្យាអូខេឧទាហរណ៍មួយទៀតបើអ្នកនរគ្នាធ្វើអំពី vlog បាទអញ្ចឹងអ្នកនរគ្នាត្រូវតែព្យាយាមផុសធ្វើតកតងនឹង vlog បានហើយណាអូខេកុំផុសអីផ្សេងណាខ្ញុំសូមប្រាប់ព្រោះអីខ្ញុំពីមុនគឺខ្ញុំអត់ដឹងដែរបាទអញ្ចឹងកាលណាអ្នកនរធ្វើ vlog បែរជាទៅផុសហ្គេមណាអីចឹងសួរថាមិនដែរវាអត់រែង YouTube យើងទេបាទវាអត់រែងទេអញ្ចឹងមកអ្នកនរធ្វើ vlog អ្នកនរតើថត vlog vlog នោះមិនបាច់ដើរតាមឆ្ងាយគាត់ដែរទោះបីតែយើងហូបបាយគឺជា vlog បាទធ្វើបានទោះបីជាយើងផឹកទឹកក៏ធ្វើ vlog អូខេទោះបីជាយើងថាយើងដើរទៅបេះអំពិលបែអីណាបេះផ្លែស្វាយអីគឺជា vlog ដែរអូខេអញ្ចឹងគឺចង់និយាយអញ្ចឹងណាបើអ្នកនរគ្នាធ្វើអំពី game អ្នកនរគ្នាត្រូវតែផុសនៅ game ក្នុងការលេង game អញ្ចឹងយើងផុសទាក់ទងនឹង game ទាំងអស់ណាโอเคអញ្ចឹងហើយអានឹងហើយគេហៅថា content โอเค content โอเคមួយវិញទៀតបើអ្នកនរគ្នាធ្វើទាក់ទងទៅនឹង primitive ប្រហែលយើងធ្វើដូចជាធ្វើម្ហូបណាហ្នឹងគេធ្វើម្ហូបហូបណាតដដដដបែរជាឃើញសត្វទៅយើងបាញ់វាយកមកធ្វើម្ហូបអញ្ចឹងយើងធ្វើតែវីដេអូប្រភេទហ្នឹងហើយណាโอเคអូខេបើសិនតែអ្នកនរគ្នាធ្វើវីដេអូទៅទងការបង្រៀនទៅចំចេះអញ្ចឹងអ្នកនរគ្នាព្យាយាមផុសមកផុសវីដេអូណាដែលជាវីដេអូបង្រៀនបាទដែលជាវីដេអូបង្រៀនអូខេដូចខ្ញុំមុនខ្ញុំធ្វើការផុសដូចជារញ៉េរញ៉ៃអញ្ចឹងដោយសារតែខ្ញុំដឹងអញ្ចឹងខ្ញុំយកមកបង្ហាញបងប្អូនទាំងអស់គ្នានៅលើ YouTube តែម្ដងហើយដោយសារតែមិត្តភ័ក្ដិរបស់ខ្ញុំដូចគ្នាដែរគឺគាត់អត់ដឹងដែរអញ្ចឹងខ្ញុំធ្វើ YouTube នឹងប្រាប់តែម្ដងទៅបាទបើសិនបានមើលហើយគឺគាត់សូមជួយ Like ផងណាអូខេនឹងហើយគឺជា content គឺជាការធ្វើវីដេអូប្រភេទណាមួយគឺធ្វើតែវីដេអូប្រភេទនឹងទេណាអត់ធ្វើវីដេអូប្រភេទអីច្រើនទេឧទាហរណ៍ថាយើងធ្វើវីដេអូប្រភេទ game បែរជាធ្វើវីដេអូបង្រៀនផងបែជាធ្វើវីដេអូ vlog ផងធ្វើ
ធ្វើវីដេអូហ្គេមផងធ្វើវីដេអូព្រីមីទ ív ផងបាទធ្វើវីដេអូរកលុយផងខុសនឹង content យើងហើយណាខុសនឹង content យើងហើយអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ content ណាអញ្ចឹងព្យាយាមធ្វើទាំងអស់គ្នាទៀតណាដើម្បីជោគជ័យនៅលើ YouTube អូខេអញ្ចឹងព្យាយាមណាអូខេ content គឺយើងធ្វើឲ្យមួយណាមួយយើងធ្វើឲ្យមួយណាយើងធ្វើវាឲ្យជាប់ណាយល់អត់អូខេគឺខ្ញុំបាទគឺដូចជាមានតែប៉ុណ្្នឹងទេបាទហើយបើសិនអ្នកនរគ្នាមិនទាន់បានចុចនៅ Subscribe នៅ Channel YouTube របស់ខ្ញុំបាទសូមចុចនៅ Subscribe ដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីខ្ញុំបាទ Pro KM សូមអរគុណសូមគោរពលា Bye bye